បបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនពាក្យថាស័កស័កហ្នឹងយើងឮអញ្ចឹងមែនហើយក៏ធ្លាប់មានបងប្អូននិស្សិតមួយចំនួនក៏ចេះតែសួរដែរឆ្នាំម្សាញ់បញ្ចស័កឆ្នាំមមីឆស័កឆ្នាំមមែសប្តាស័កអីចឹងវានឹងមានដែរហើយមានរាល់តែលើករាល់តែឆ្នាំហ្នឹងអាម៉េចស័កស័កហ្នឹងស័កស័កហ្នឹងគឺជាឯកតាមួយឬក៏ជារបាប់ជាឈ្មោះសម្រាប់កំណត់កាលពេលវេលាមួយដែលគេសន្មតយកឆ្នាំណាជាគោលបើយើងគិតថាយកចលសក្ការាចដូចនៅប្រទេសខ្មែរយើងយើងគិតស័កហ្នឹងគឺគិតចលសក្ការាចព្រោះយើងថាឆ្នាំម្សាញ់បញ្ញស័កអាហ្នឹងបញ្ញស័កហ្នឹងយើងរាប់ចលសក្ការាចហើយបានពុទ្ធសក្ការាចប្រមាណហ្នឹងទៀតអញ្ចឹងគេកំណត់លេខដែលនៅខាងចុងស័កហ្នឹងមាន10ទាំងអស់ស័កទី1គេហៅឯកស័កស័កទី2ទូស័កស័កទី3ត្រីស័កស័កទី4ហ្នឹងចតវាស័កស័កទី5បញ្ញស័កស័កទី6ហ្នឹងឆឆស័កស័កទី7សប្បដស័កស័កទី8អត្តស័កស័កទី9នុបស័កហើយស័កទី10សមរិទ្ធស័កសាក់ទាំង10ហ្នឹងគឺសម្រាប់សម្គាល់ពាក្យនៅចុងកតុយឆ្នាំណាដែលយើងយកជាគោលឧបមាដូចយើងយកឆ្នាំចលសក្រាចឆ្នាំទៅឆ្នាំម្សាញ់បញ្ញស័កហ្នឹងចលសក្រាច1375អញ្ចឹងលេខវានៅខាងចុងលេខ5បើលេខ5ហ្នឹងវាបញ្ញស័កហើយដល់ឆ្នាំនេះចូលមកឆ្នាំមមីចលសក្រាចហ្នឹង1376លេខនៅខាងកតុយលេខ6ហ្នឹងឆស័កអញ្ចឹងដល់ដល់ស័កនឹងគ្រប់10វាលេខនឹងវាអស់វាវិលមកដល់ដើមវិញអញ្ចឹងស័កនឹងគឺគេកំណត់ឆ្នាំណាជាគោដូចជាចលសក្ការៈអញ្ចឹងគេយកអាកតុយចុងឆ្នាំនឹងឯងហៅថាស័កណាអង្គម្ចាស់សូមជ្រាបជ្រាបសាធុញាតញោមពុទ្ធបរិស័ទសប្បុរសស្រីប្រុសទាំងអស់អញ្ចឹងយើងអាចយល់ទាំងអស់គ្នាថានេះដូចជាសញ្ញាសម្គាល់ចំណាំណាពីឆ្នាំមួយទៅឆ្នាំមួយអញ្ចឹងនឹងតាក់ទងនឹងរឿងស័កនឹងញាតញោមស្រីប្រុសទាំងអស់កាលណាបើមិនកំណត់អញ្ចឹងទេលោកអ្នកប្រាជ្ញណារាជបណ្ឌិតទាំងឡាយដែលលោកឆ្លៀសវៃនៅក្នុងកិច្ចហ្នឹងពិធីហ្នឹងគឺលោករៀបចំតាំងពីបុរាណមកនឹងដើម្បីឲ្យយើងទាំងអស់គ្នាជាអ្នកសិក្សាកូនខ្មែរជំនាន់ក្រោយហ្នឹងបានដឹងកាលណាបើមិនកំណត់អញ្ចឹងទេគឺមិនដឹងមិនយល់ទេបាទកណាម្ចាស់នៃសេចក្តីដែលខ្ញុំកណាបានតណ្ដឹងសួរដល់ព្រះនុតថែដូចជាមាននៃសេចក្តីច្រើនហើយដែលតាក់ទងនឹងរឿងរាវចូលឆ្នាំនេះប៉ុន្តែនៅតែមិនទាន់អស់ដែរព្រះនុប្អូនដ៏មានអាយុដូចជាតាក់ទងនឹងពិធីបុណ្យចូលឆ្នាំនេះដែរណានឹងតាក់ទងនឹងឈ្មោះស័ន្តនឹងដូចជាទេវតាអីចុះមកណាតាក់ទងនឹងឈ្មោះស័ន្តផ្សេងតើនឹងមាននៃសក្តីយ៉ាងម៉េចដែរហៈអ្នកអនុថែសំបិសាជនាបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនឈ្មោះស័ន្តប្រចាំឆ្នាំដែលយើងតែងឮប្រើមកនឹងដូចជាឆ្នាំជូតកណ្ដុលឆ្នាំឆ្លូវគូឆ្នាំខាលខ្លាឆ្នាំថោះតុនសាយឆ្នាំរូងនាគរាជឆ្នាំម្សាញ់ពស់ឆ្នាំមមីសេះឆ្នាំមមែពពែឆ្នាំវកស្វាឆ្នាំរកាមន់ឆ្នាំចោឆ្កែឆ្នាំកោជ្រូកហើយក៏មានគេចេះតែសួរដែរថាឯចុះមិនក៏ដាក់ឆ្នាំនឹងទៅតាមសត្វអញ្ចឹងសត្វនឹងវាមិនខ្ញុំកណាធ្លាប់ឮសាស្ត្រាចារ្យនិងអ្នកចេះដឹងមួយចំនួនបកស្រាយពីដើមមកអ្នកខ្លះក៏គេថាវាមិនមានជាឯកសារទឹកតាំងណាមួយបញ្ជាក់ឲ្យបានច្បាស់លាស់ថាហេតុអីទេដូច្នេះតាមការយល់ឃើញរបស់អ្នកចេះដឹងខ្លះគេថាបានជាគេរាប់តាមសត្វអញ្ចឹងមកទៅពីសត្វនឹងឯងវាកើតតាមលំដាប់លំដោយអញ្ចឹងអ្នកខ្លះថាសត្វណាកើតមុនគេដាក់មុនសត្វណាកើតក្រោយគេដាក់ក្រោយនេះគឺធ្លាប់មានគេបកស្រាយតាមរិទ្ធយោពីប្រហែលឆ្នាំមុនក៏ធ្លាប់មានលឺអញ្ចឹងដែរហើយមួយទៀតការដែលរាប់សត្វនេះអ្នកសិក្សាខាងសាសនាមួយចំនួនថារឿងនេះវាคล้ายមកពីវប្បធម៌របស់ចិនហើយអ្នកខ្លះរហូតដល់ថាពីសម័យពុទ្ធកាលអត់មានប៉ុន្តែបើតាមខ្ញុំបករណាសិក្សាមើលក្នុងគម្ពីរពុទ្ធសាសនាយើងមានជាប់មកនៅក្នុងធម៌នៅក្នុងពាក្យពេចន៍អញ្ចឹងដែរពាក្យឆ្នាំអីឆ្នាំអីអញ្ចឹងដូចជានិយាយពីពុទ្ធប្រវត្តិរបស់ព្រះអង្គអីអញ្ចឹងទៅវាមានជាប់ជាភាសាបាលីមែនក៏ប៉ុន្តែប្រែមកវាចំឈ្មោះសត្វដែលគេត្រូវហៅនឹងតាមទំនៀមទម្លាប់នៃការហៅនេះប្រហែលជាអ្នកសិក្សាស្រាវជ្រាវមួយចំនួនគិតឃើញថាមកពីចិនទំនងជាត្រឹមត្រូវម្យ៉ាងដែរព្រោះបើយើងគិតទៅតាមទំនៀមចិនវិញគេថារឿងរ៉ាវដែលកើតឡើងជាសត្វហ្នឹងគឺតាំងតែពីជំនាន់មុនគេបង្អស់ស្ដេចចិនបឋមស្ដេចនោះគឺសៀនយិនហុងទី
្ដេចសៀនយិនហុងទីនឹងគឺត្រូវការរើសនៅអង្គរៈចង់បានអង្គរៈជាសត្វហើយទាំង12នឹងអានឹងតាមរឿងនីតិរបស់ចិនណាណាហើយមិនមែនថាឲ្យញោមញាតនឹងជឿទេឬគ្រាន់តែថាសួរហើយរត់ដំណោះស្រាយទៅដល់ឲ្យស្ដេចនឹងត្រូវការរើសអង្គរៈក៏បានរើសសត្វទាំង12នឹងប្រចាំឆ្នាំជាអង្គរៈហើយមានរឿងថាសត្វឆ្មានឹងផ្ដាំកដុលនឹងឲ្យចោះឈ្មោះមួយផងធ្វើអង្គរៈអង្គេដែរហើយសត្វកដុលនោះវាផ្លិចវាអត់ចោះឈ្មោះឲ្យចង់ទៅអាឆ្មានឹងវាខឹងកដុលព្រោះរាប់គេឆ្នាំទាំង12ជ្រូកឆ្កែមន់អីគេមានអត់តែឆ្មាឆ្មាវាខឹងនឹងកដុលនឹងវាចងគំនុំជាមួយកដុលជាសត្រូវស៊ីសាច់ផុតឈាមតាំងពីសម័យកាលនោះមកទល់ឥឡូវឲ្យតែឆ្មាឃើញកដុលទ្រាំបានគឺខឹងណាស់អានឹងមានអញ្ចឹងហើយព្រឹត្តិការណ៍ហ្នឹងវាចាប់ផ្ដើមមានតាំងពីរជ្ជកាលព្រះអង្គចៅតាំងពី2000ទៅ3000ឆ្នាំមុនគ្រិស្តសករាជអញ្ចឹងរឿងនេះចិនគេទោះទាយទំនាយមនុស្សដែលគេយកឆ្នាំទាំង12ហ្នឹងគេយកមកដើម្បីប្រៀបធៀបជាមួយនឹងសត្វហើយវាមានអតិពលដោយថានៅនេះកើតចំឆ្នាំជ្រូកនៅនេះកើតចំឆ្នាំពស់នៅនេះកើតចំឆ្នាំសេះឆ្នាំអីចឹងទៅវាជាអតិពលមួយទោះទោះទាយកំណត់ជោគវាសនារបស់មនុស្សនៅអញ្ចឹងដែរអញ្ចឹងវាអាចរឿងរ៉ាវហ្នឹងវាអាចជាប់តាំងពីសម័យកាលនោះមកហើយវប្បធម៌ហ្នឹងក៏វាអាចជ្រៀតជ្រែកចូលទៅប្រទេសជិតខាងបានជានៅខាងឥណ្ឌាក្បួនពិភេកហោរាដែលយើងតាមជំនឿថាពិភេកហោរាជាហោរាតាំងពីសម័យរាមកេរ្តិ៍មកនោះក៏វាមានពាក់ព័ន្ធអាខែឆ្នាំអញ្ចឹងដែរឈ្មោះសត្វអញ្ចឹងដែរហើយក្បួនព្រហ្មជាតិដែលក្បួនទូទាយអីហ្នឹងវាជាប់អាខែឆ្នាំជាប់សត្វដូចក្បួនចិនក៏ដូចក្បួនខ្មែរហើយអញ្ចឹងសមនឹងរឿងនិទានការស្រាវជ្រាវរបស់អ្នកសិក្សាស្រាវជ្រាវឃើញថាវាកើតតាំងពីរជ្ជកាលព្រះអង្គចៅតាំងពី2000ឆ្នាំទៅ3000ឆ្នាំមុនគ្រិស្តសករាជប្រហែលជាសមរម្យម្យ៉ាងដែរការកំណត់ឈ្មោះសត្វនេះនៅអង្គម្ចាស់សូមជ្រាបជ្រាបសាធុមនាលអនុថេដ៏មានអាយុណាលោកប្អូនម្ចាស់បានរៀបរាប់ក្នុងនៃសេចក្តីនេះហើយតាកតួងនឹងពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងនឹងគឺនិយមណាស់គណៈម្ចាស់ឆ្នាំមួយមួយដូចជាឆ្នាំនេះអញ្ចឹងឲ្យតែមានសៀវភៅមហាសង្ក្រានចេញនឹងគឺត្រៀមទុកហើយថាឆ្នាំនឹងទីផ្ដាចុះមកនឹងសោយនៅអវ័យណានឹងតើពិធីបុណ្យចូលឆ្នាំពិតជាមានទីផ្ដាចុះមកមែនឬយ៉ាងម៉េចព្រះនុថាដ៏មានអាយុបបិទ្ធព្រះមហាថែដ៏ចម្រើនរឿងទេវតាចុះមកមែននឹងខ្ញុំកណាពីក្មេងអត់បានសឹងអត់បានដេកទេចាំតែមើលរហូតហ្នឹងហើយបើគេថាទេវតាចុះយប់យប់ឡើងអង្គុយចាំមើលទេវតាចុះគេថាហោះចុះទិសណាមកទិសណាហើយដល់ឥឡូវគេថាឃើញមែនតើឃើញតាមទូរទស្សន៍ហើយក្មេងក្មេងយល់ថាឃើញទេវតាចុះយប់មិញសួរដេញដល់មែនតើឃើញតាមទូរទស្សន៍រឿងរ៉ាវនេះទោះបីវាសមហេតុផលមិនសមហេតុផលវាជាវប្បធម៌ដែលមានក្នុងប្រទេសកម្ពុជាហើយប៉ុន្តែដំណោះស្រាយនៅក្នុងពធទេសនានេះគឺយើងសូមដោះស្រាយទៅតាមសភាវៈពិតដែលសិក្សារៀនសូត្រឃើញបើនិយាយពីទេវតាហ្នឹងទេវតាដែលត្រូវចុះមកហ្នឹងខ្មែរយើងហ្នឹងមាន7ដែរគឺបុត្រីកបិលមហាព្រហ្មទាំង7បើនិយាយពីទេវតាចិនហ្នឹងដាក់វេនមកចុះមកផែនដីទេវតាចិនមានជាង60អង្គហើយទេវតាខ្មែរមាន7ទេទេវតាចិនមានជាង60ដែលដាក់វេនត្រូវចុះមកហ្នឹងអញ្ចឹងប៉ុន្តែដែលសិក្សាមែនទែនទៅទេវតាហ្នឹងមានពិតប្រាកដគឺទេវតានៅតាមវត្តនៅតាមដើមឈើភូមិទេវតារុក្ខទេវតាអាកាសទេវតាពួកភូមិទេវតាគឺពួកអ្នកតាចាស់ស្រុកហើយពួកកន្ធពទេវតាគឺពួកជំនាញផ្ទះហើយជំនាញផ្ទះជំនាញទូកជំនាញអទេសមកពីណាថាមកពីដើមឈើអង្ការដែលយើងទៅកាប់ដើមឈើយកមកធ្វើផ្ទះហ្នឹងដើមឈើណាមានទេវតានៅអរទេវតាជាប្រភេទរុក្ខទេវតាពេលយើងកាប់មកទេវតានឹងដើរចេញទៅដើមឈើមួយទៀតរីឯកន្ធពទេវតាទេវតាតូចតូចនៅតាមដើមឈើក្អោបក្អោបហ្នឹងក៏ដើរមកតាមឈើហ្នឹងមកនៅផ្ទះហ្នឹងអាហ្នឹងហៅកន្ធពទេវតាអាហ្នឹងវាទៅជាជំនាញផ្ទះហើយនៅតាមដើមឈើណាក៏មានទេវតាដែរនៅក្នុងពុទ្ធសាសនាតាមខ្លោងទ្វារក៏មានទេវតាដែរនៅតាមទឹកមានពួកកំភាន់ដែលយើងហៅកំភាន់ទូវាកំភាន់ធីវាហ្នឹងយើងហៅថាពួកអរិយទឹកពួកទេវតាកាចអើហើយមានពួកនាគោវីនាគោវីនាគីវាមានពួកអសរោវាអសរីវាសិតតពួកទេវតាមានគ្រប់កលែងទាំងអស់ជាអមនុស្សក្រៅពីយើងនៅតាមភូមិនៅតាមស្រុកតាមវត្តអារាមអញ្ចឹងទេវតានឹងមិនមែនមានការហោះចុះហោះឡើងអីទេគឺថាអាជាស្រ័យដោយមនុស្សអញ្ចឹងចង់ទៅណាក៏ទៅចង់មកក៏មកអញ្ចឹងនៅប្រចាំថ្ងៃនឹងគឺមានស្រេចទេវតាប៉ុន្តែជំនឿចូលឆ្នាំនេះគឺមិនមែនសំដៅនិយាយទេវតាអស់នឹងទេគឺសំដៅនិយាយទេវតាមួយក្រុមដែលមានគ្នា7នាក់ជាកូនកបិលមហាព្រហ្ម
ហើយរឿងហ្នឹងមានពិតមែនឬអត់ហើយជំនឿយើងថាមានពិតទៅចេះតែជឿទៅក៏ប៉ុន្តែតាមសិក្សារឿងរ៉ាវកបិលមហាព្រហ្មហ្នឹងជាបុគ្គលាធិដ្ឋានមកហ្នឹងគឺជារឿងនិទានដែលគេប្រឌិតគេតែងឡើងដើម្បីអប់រំមនុស្សទេពីព្រោះកបិលមហាព្រហ្មមានរឿងតំណាលមកថាដើមផតតកັບនេះកុមារមួយឈ្មោះធម្មបាលមានបញ្ញាបាធិបកែខ្លាំងក្លាណាស់រឿងដោះស្រាយបញ្ហាស្ដាប់ភាសាសត្វស្ដាប់ភាសាឃុំឲ្យបានទាំងអស់ល្បីពីមួយទៅមួយទេសនាដឹកនាំសត្វផ្អើលដល់តែកបិលមហាព្រហ្មដែលគេជាអ្នកល្បីដែរគេចង់ចោះមកសាកលបងបញ្ញាថាមើលបើណឯងខ្លាំងអញ្ចឹងយើងសួរប្រស្នាណឯង3ចំណុចស្រីសួរស្ដីព្រឹកថ្ងៃល្ងាចនៅកន្លែងណាអាយបើឆ្លោយត្រូវយើងនឹងកាត់ក្បាលឲ្យណឯងបូជាបូជាឲ្យណឯងបើសិនជាឆ្លោយមិនត្រូវទេយើងនឹងកាត់ក្បាលណឯងវិញយើងទុកពេលឲ្យ7ថ្ងៃកបិលមហាព្រហ្មទៅវិញបាត់ទៅធម្មបាលនឹងក៏រដោះស្រាយមិនឃើញសោះថ្ងៃនេះជាថ្ងៃទី6ហើយស្អែកគេនឹងត្រូវកាត់កអញហើយអញ្ចឹងឲ្យពិបាកចិត្តណាស់ក៏រត់គេចខ្លួនទៅពួនក្រោមដើមត្នោតដេកសងំកំពុងសញ្ជឹងលំបាកចិត្តស្រាប់តែឯកសារខ្លះថាមានអន្ត្រីឯកសារខ្លះថាមានអាត្មាគឺជាពពួករុក្ខទេវតានៅកន្លែងហ្នឹងប្រែកលាមកធ្វើជាអន្ត្រីឬក៏អាត្មាញីឈ្មោលហ្នឹងជានំគ្នាលើដើមត្នោតប្រពន្ធឯងប្តីនឹងពុនគេសួរថាស្អែកបានអីញ៉ាំប្តីថាខ្វះអីញ៉ាំស្អែកញ៉ាំសាច់ធម្មបាលហីអីមិនទៅសាច់ធម្មបាលវិញធម្មបាលមានបញ្ញាហីស្អែកគេកាត់កោឯងអាវាមានរឿងអីដល់ឋានៈកាត់កោមនុស្សមានបញ្ញាយ៉ាងហ្នឹងឆ្លោយសំណួរគេមិនចេញហ្នឹងឆ្លោយប្រស្នាគេមិនចេញអញ្ចឹងធម្មតញីសួរថាអីមិនកាត់កោប្រស្នាសួរយ៉ាងម៉េចក៏ឆ្លោយមិនចេញថាគេសួរថាពេលព្រឹកស្រីសួរស្ដីនៅឯណាពេលថ្ងៃស្រីសួរស្ដីនៅឯណាពេលល្ងាចស្រីសួរស្ដីនៅឯណាហ្នឹងឆ្លោយសំណួរហ្នឹងមិនចេញគេកាត់កស្អែកហ្នឹងអូអញ្ចឹងចម្លើយត្រឹមត្រូវថាម៉េចបានប្ដីហ្នឹងឆ្លោយប្រាប់ថាមានអីទៅបបាក់ពេលព្រឹកស្រីសួរស្ដីនៅមុខបានជាមនុស្សលុបមុខហើយពេលថ្ងៃស្រីសួរស្ដីនៅនឹងដើមទ្រូងបានជាមនុស្សយកទឹកស្រោបទ្រូងពេលល្ងាចស្រីសួរស្ដីនៅនឹងជើងបានជាមនុស្សលាងជើងគ្រាន់តែប៉ុណ្្នឹងសោះហ្នឹងដល់និយាយអញ្ចឹងទៅធម្មបាននៅក្រមនឹងលួចស្ដាប់ឮអស់ដឹងរឿងក៏ត្រឡប់មកវិញក៏ឆ្លោយត្រូវពេលកបិលមហាព្រហ្មមកសួរឆ្លោយត្រូវទៅកបិលមហាព្រហ្មក៏បានគោរពពាក្យសន្យាកាត់កខ្លួនឯងនឹងដាក់សេរស័កលើជើងពៀនហុចទៅឲ្យកូនស្រីទាំង7នាក់គឺកូនស្រីបងគេឈ្មោះតុងសាទេវីហ្នឹងឲ្យនាំគ្នាយកទៅថែរក្សាទុកនៅមណ្ឌបភ្នំកៃលាស់ថាក្នុងមួយឆ្នាំម្ដងដាក់វេនគ្នាចុះមកទាំងហែក្បាលប្រកេសធិធកបិលមហាព្រហ្មនឹងអញ្ចឹងទៅហើយក៏វាមានរឿងរ៉ាវទេវតាហ្នឹងដាក់វេននឹងមួយឆ្នាំមួយឆ្នាំត្រូវតែមានមួយអង្គចុះមកទាំងហែក្បាលមហាព្រហ្មនឹងក៏វាមានរឿងអញ្ចឹងប៉ុន្តែបើយើងធៀបតាមពុទ្ធសាសនាព្រហ្មក៏ដោយទេវតាក៏ដោយប្រអិនក៏ដោយតកាណាសកុតទៅវាអត់មានសល់សាក់សពសល់ប្រកេសសល់ឆ្អឹងអីសម្រាប់គេហែអញ្ចឹងទេប៉ុន្តែនៃទាំងនេះគឺជានៃមួយដើម្បីប្រៀបធៀបអប់រំក្នុងមនុស្សយើងឲ្យចេះដឹងថាប្រព្រំនឹងជាស្អីកូនទាំងអស់នឹងជាស្អីហើយជំនាញភ្នំព្រះសម្ឯនឹងជាអ្វីនឹងវាជានៃមួយប្រៀបធៀបអញ្ចឹងរឿងទេវតានេះវាអាចមានឥទ្ធិពលនៅក្នុងបុណ្យចូលឆ្នាំនឹង3ទី1គឺជាជំនឿតាមរឿងបាញ់មាញ់នឹងហើយទី2ភូមិស្រុកបើយើងរៀបចំបានស្អាតល្អទៅដូចជាមានក្នុងបីដក40ជាងដូចជា48ជាដើមនឹងទេវតាក៏ជួយថែអាសាមនុស្សលោកចឹងដែរកាលណាមនុស្សគោរពបប្រតិបត្តិមានសិលសមាធិបញ្ញាដឹងគុណមេត្តាបិតាទេវតាតាមផ្ទះតាមដើមឈើក៏ថែអាសាអញ្ចឹងយើងត្រូវតែរៀបចំទទួលទេវតាចឹងដែរបើយើងគិតមកក្នុងពុទ្ធសាសនាអ្នកហៅទេវតាមុនគេគឺសុមនៈសាមណេរដែលហៅនៅឯភ្នំមហិន្ទលេភ្នំមហិន្ទលេនៅប្រទេសស្រីលង្កាឡើងទៅលើភ្នំហ្នឹងភ្នំសុមនៈសាមណេរហ្នឹងហៅទេវតាចេញធោះសកេកាមេហ្នឹងមុនគេបានយើងយកមកសូត្រតាមពេញស្រុកខ្មែរសកេកាមេហ្នឹងហើយបើយើងគិតទៅតាមធោះយ៉ាងកញ្ចារមណង្កកថាទេជានោះពុទ្ធថាកលបុត្រប្រពន្ធនៅហេតុអវយណានីមួយមានមេត្តាបីដាជាអារម្មណ៍ជាបឋមក៏បីនឹកដល់ទេវតាដែលជាស្ដេចទេវតាមានចក្រឡោកកបាលទាំង4សិនឬក៏ទេវតាដែលនៅទីទាំងឡាយមានទីផ្ទះជាដើមកុំកំណាញ់ត្រូវឲ្យនៅទានព្រោះទេវតាហ្នឹងនឹងឲ្យសុខឲ្យចម្រើនដល់យើងណោះហើយបើយើងគិតទៅតាមពលី5យ៉ាងវិញមុននឹងធ្វើបុណ្យកុសលអីវិញព្រះអង្គឲ្យគិតពីពលី5យ៉ាងរៀបជាពលីសុំច្បាប់អាជ្ញាធរដែនដីត្រូវបង់ពន្ធដារយ៉ាងណាអនុវត្តទៅតាមច្បាប់
ទី2ញាតិទេពលីត្រូវអនុគ្រោះចំពោះញាតិជុំវិញភូមិផងរបងជាមួយបែងចែកចំណាយទ្រព្យសម្បត្តិលុយកាក់ប្រាក់កាសខ្លះខ្លះហើយទី3អធិទេពលីគឺភ្ញៀវដែលមកចូលរួមត្រូវទឹកក្តៅទឹកត្រជាក់ភេសជ្ជៈនំចំណីត្រីសាច់ទទួលភ្ញៀវខ្លះហើយទី4ពពបេតទេពលីមេដាបៃដាដូនតាម៉ាកងចឹកចែសោហៀទៀអ៊ីពេកៅសោអឹមសឹមអានអានដែលបាក់បែកចែកឋានទៅក៏នឹងត្រូវតែបែងមកចំណាយដើម្បីជួយញាតិទាំងនោះផងដែរហើយចំណាយទី5ទេវតាពលីត្រូវតែបែងមកផ្នែកទទួលទេវតាដែរនេះជាអាវាតរបស់ព្រះពុទ្ធទ្រង់បញ្ញត្តិមកហើយអនុញ្ញាតមកហើយម្យ៉ាងទៀតជាងគិតមើលនៅក្នុងសត្រាសពសោតហេតុអីបានឲ្យគោរពទេវតាថាទេវតាអ្នកថែអាសាព្រះពុទ្ធដើម្បីឲ្យបានត្រាស់ទេវតាអ្នកជួយការពារព្រះពុទ្ធអ្នកជួយរំលឹកដាស់តឿនព្រះពុទ្ធទេវតាអ្នកដឹងថាមេត្តាបិតាយើងនោះដែលស្លាប់ទៅនៅសម្ជាត់នៅកន្លែងណាទេវតានឹងអាចទៅហៅទៅប្រាប់បានទេវតាជួយជាកសិនស័ក្តិសិទ្ធិត្រេកអរប៉ុនយើងនឹងដឹងពីប៉ុនយើងផងដែរហើយទេវតានឹងទៀតសោតក៏ជាអ្នកអាចជួយការពារឧបទ្រពគ្រោះមោះមីភ័យអសន្នអន់ក្រកំឲ្យកើតមានដល់ភូមិស្រុកអញ្ចឹងការទទួលទេវតាទោះបីមិនមានទេវតាកូនកបិលមហាព្រំនោះហោះចុះមកក៏ដោយក៏ត្រូវតែទទួលដែរព្រោះជាភិរៈអ្នកកាន់សាសនាអញ្ចឹងវាមាន3រឿងរឿងទី1រឿងកបិលមហាព្រំយើងត្រូវទទួលកូនទេវតាណោះកូនកបិលមហាព្រំរឿងទី2ទេវតានឹងផ្ទះនឹងភូមិស្រុករឿងទី3ទេវតាពពទេវាមេដាបៃតារបស់យើងដែរហើយឲ្យគាត់ស្លៀកពាក់ខោអាវថ្មីថ្មីចឹងដែរនឹងជារឿងទេវតាហើយខ្ញុំកណាសូមឱកាសនេះលើករឿងមួយអ្នកដែលមិនគោរពទេវតានឹងវាមានរឿងសោះពីបុរាណមកស្ដាច់នឹងបញ្ជាឲ្យគេលែងឲ្យគោរពទេវតាក៏វាស្រាប់តែទេវតាលែងអើពើជាមួយមនុស្សទៅមេឃក៏វារាំងភ្លៀងកើតជំងឺស្លាប់រំគំរំគៀលអស់យ៉ាងច្រើនរាំងភ្លៀងយូរឆ្នាំទៅទេវតានៅលើអាកាសនោះជំនុំគ្នាថាអូយើងមនុស្សវិនាសខ្លាំងណាមនុស្សលែងមានធម៌លែងជឿបុណ្យបាបលែងជឿទេវតាអញ្ចឹងយើងទៅជួយមនុស្សផងក៏ចាត់ទេវតា2អង្គឲ្យចុះមកទេវតាមួយព្រះកលាជាសត្វឆ្កែទេវតាមួយព្រះកលាជាមនុស្សចាស់ដឹកឆ្កែហ្នឹងដើរសុំទានគេពីដើមភូមិដល់ចុងភូមិគ្មានបានបាយម្ដុំនឹកថាអូមនុស្សលែងធ្វើបុណ្យអញ្ចឹងបានស្រុកវាកើតចង្រៃដល់អញ្ចឹងចូលទៅក្នុងវាំងសុំម្នេះម្បាននោះម្បានជួបនឹងព្រះរាជាក៏ឲ្យបាយម្ដុំឯមើលមុខតាហ្នឹងដូចជាចាស់ដល់សួរលោកតាចាស់ជាងខ្ញុំចង់ដឹងបន្តិចមិនទៅស្រុកទេយើងក៏រាំងភ្លៀងអីក៏គ្រោះកាចអីសម្បើមឯមានដឹងដែរខ្ញុំព្រះអង្គក៏មិនដឹងដែរប៉ុន្តែប្រហែលជាព្រះអង្គមិនឲ្យគេគោរពទេវតាទេដឹងអើយើងលែងឲ្យគេគោរពហើយរស់រៀនទេវតាចោលអស់ហើយអូបើអញ្ចឹងព្រះអង្គសាក់គោរពឡើងវិញទៅអើបើអញ្ចឹងឲ្យរាជបរោះហៅគ្នារៀបចំរៀបរៀនទេវតាគោរពអំពាវនាវហៅអស់ទេវតាមកថែអាសាវិញក៏វាស្រាប់តែមានភ្លៀងធ្លាក់មកជោគជွំផលដំណាំដាំដោះក៏ល្អទេវតាក៏ថែអាសាមនុស្សក៏សុខសប្បាយរហូតបានជាយើងមានជំនឿគោរពបូជាទេវតាជាហោហែមកទល់បច្ចុប្បន្ននឹងអញ្ចឹងទៅណាអង្គម្ចាស់សូមជ្រាបជ្រាបកលោសិអនុទ្ធិរៈមនាលអនុទ្ធិដែលមានបញ្ញាឆ្លាតវាងវៃណាបានឆ្លើយដោះសារអបស្នាដែលតាកតួងនឹងរឿងកបិលមហាព្រំតាកតួងនឹងរឿងទេវតាចុះមកនេះអាចសំលមមស្ដាប់បានពីរស់ក្បោះក្បាយហើយណាតាមពិនខ្ញុំកណាជាព្រះមហាថៃនឹងចង់ឆ្លិចតណ្ដឹងសួរនៅក្នុងសេចក្តីនឹងច្រើនណាស់ណាដែលតាកតួងនឹងកបិលមហាព្រំបុតកបិលមហាព្រំទេពធីតាទាំង7នឹងប៉ុន្តែប្រហែលជាមិនមានពេលគ្រប់គ្រាន់ទេញាតិញោមសប្បុរសស្រីប្រុសទាំងអស់ប៉ុន្តែស្ដាប់នៅក្នុងនៃសេចក្តីនេះតាកតួងនឹងសេរី3ប្រការកណាតាកតួងនឹងថាពេលព្រឹកយកទឹកមកលុបលាងត្រង់មុខថ្ងៃលាងត្រង់ដើមទ្រូងនិងល្ងាចលាងជើងតើនៃសេចក្តីក្នុងពធដែលព្រះដ៏មានពុទ្ធហេឬលោកកញ្ញាកណាចារទាំងឡាយដែលលោកព្រានបដៅមនុស្សទុកសេចក្តីនឹងមកមានបង្កប់នៃសេចក្តីទេនៅក្នុងនៃនឹងណាដែលចង់បាននៅសេរី3ប្រការឬក៏នៃដែលត្រង់តែម្ដងថាគ្រាន់តែយកទឹកមកលុបលាងមុខខ្ញុំក៏ណាស្ដាប់បានហើយក៏យល់ព្រមដែរនៃសេចក្តីនឹងនោះកាលណាបើយើងក្រោកពីគេងទៅមិនលាងមិនដោះមុខទេពិតជាគ្មានសេរីសួស្តីទេប៉ុន្តែតាកតួងនឹងដើមទ្រូងណានឹងនឹងលៀងជើងអីដូចជាមិនអីប្រមាណទេណាដូចជានៃដែលត្រង់មើលឃើញដោយមੰងសច្ចៈខុនឹងគឺត្រង់ថាដោះលុបលៀងមុខនឹងក្រែងលោមិនល្អមិនមានសេរីសួស្តីអីទៅនឹងឃើញដូចជាយល់ចូលចិត្តនៅក្នុងនៃតើមាននៃសេចក្តីពិសេសយ៉ាងម៉េចណាដែលដូនតាយើងលើករឿងអត្តន័យសេរី3ប្រការនេះមកទូនមានសំណាក់រង្គាយសេចក្តីនៅក្នុងនៃសេរី3ប្រការនេះមកមើលហៈអ្នកអនុថែ
ីទាំង3ប្រការនេះតាមបែបព្រហ្មញ្ញសាសនាគឺសិរីសួស្តីរហូតទៅដល់លពាក់ខោអាវអង្គុយបែបមុខទៅខាងនេះទៅខាងនោះវាជានិមិត្តរូបនៃសិរីនៃមង្គលរបស់គេដែរប៉ុន្តែការអប់រំរឿងបុណ្យចូលឆ្នាំតាមបែបពុទ្ធសាសនានេះខ្មែរយើងបានទទួលឥទ្ធិពលពុទ្ធសាសនាមកតាំងពីបុរាណកាលពីពុទ្ធសតវត្សទី3រហូតមកដល់ឆ្នាំចំនួនបជ័យវរ្ម័នទី7មកទៀតទៅក៏ដាក់ជាសាសនានិងជាប្រមុខក្នុងការដឹកនាំហើយជារបស់រដ្ឋដែលមានបុត្រមួយអង្គឈ្មោះតាមលិន្ទៈបានទៅបួសរៀននៅប្រទេសស្រីលង្កាអស់ជាង10ឆ្នាំត្រឡប់មកប្រទេសកម្ពុជាវិញក៏ចម្លងលទ្ធិថេរវាទយកមកដល់ប្រទេសកម្ពុជាយើងនឹងក្នុងកំឡុងឆ្នាំ1476ហើយក៏បានផ្សព្វផ្សាយលទ្ធិថេរវាទនឹងត្រួតពីលើពុទ្ធសាសនាដែលយើងមានស្រាប់ហើយធ្វើឲ្យខ្មែរយើងនឹងមានការបដូរប្រែប្រួលពីជំនឿព្រហ្មញ្ញសាសនាមកកាន់ពុទ្ធសាសនាដោយសន្សំសន្សំដូចជាកលែងណតាខ្លះពីដើមគេកាប់មនុស្សបូជាយ៉ាញ់ត្រឡប់មកទៅជាកាប់គោកាប់ក្របីក្រោយមកទៀតកាប់ជ្រូកក្រោយមកទៀតតែញាសាច់ស្រាប់ក្រោយមកទៀតនិមន្តប្រសងទៅបិណ្ឌបាតតែម្ដងការដែលធ្វើនីយកម្មឲ្យមកជារបស់ខ្មែរជារបស់ល្អនេះគឺវាមានដូចជារឿងក្នុងរឿងរ៉ាវក្នុងធម៌សិរីសួស្តីអញ្ចឹងតាមពិតសិរីសួស្តីបើសិនជាយើងគិតថាអ្វីជាសិរីសិរីហ្នឹងវាជាតួបុណ្យហើយហើយយើងហៅថាអូធ្លាក់រាសីនិមន្តលោកលើករាសីឡើងរាសីរាសីឡើងឬក៏វាធ្លាក់គឺបុណ្យវាធ្លាក់ឬក៏បុណ្យវាឡើងរឿងនឹងវាពាក់ព័ន្ធក្នុងសម័យព្រះដូចជាអនាថបណ្ឌកសេដ្ឋីជាដើមអនាបណ្ឌកសេដ្ឋីរស់ស៊ីមានបានសុខសាន្តសប្បាយជាសេដ្ឋីអញ្ចឹងគេមើលទៅគេថាអូគាត់នឹងមានសេរីតាមានសេរីមានសេរីនៅឈើច្រត់ហើយគេក៏មកសុំសេរីនឹងមានបរិសម្នាក់នោះមកសុំសេរីនឹងទៅគេអ្នកចេះមើលសេរីនោះដំបូងថានឹងមន់ទេនឹងមន់នឹងក្បាលមន់ដល់មកសុំទៅអាណាតបណ្ឌកសេដ្ឋីឲ្យសេរីហ្នឹងអាសេរីហ្នឹងវាលោតចេញពីមន់វាមកទុំនឹងកៅមនីមកទុំនឹងឈើច្រត់សុំឈើច្រត់ទៀតវាលោតពីឈើច្រត់ទៅទុំនឹងកៅមនីសុំកៅមនីហ្នឹងទៀតវាលោតពីកៅមនីទៅទុំនៅលើភ្នួងសក់នាងបុញលក្ខណាទី2ដែលជាប្រពន្ធរបស់អាណាតបណ្ឌកសេដ្ឋីហ្នឹងអញ្ចឹងបានអ្នកមើលសេរីហ្នឹងដឹងថាអូសេរីវិរុទ្ធរតនៈមានបុណ្យនេះសរីសួស្តីវិរុទ្ធរតនៈមានបុណ្យនេះបើយើងមិនបានធ្វើអំពើបុណ្យទេវាអត់មានសរីទេអញ្ចឹងសរីសួស្តីពេលព្រឹកពេលថ្ងៃពេលល្ងាចគឺកម្មបុត្រទាំង10កម្មបុត្រទាំង10ពេលព្រឹកសរីសួស្តីនៅនឹងមុខមុខគឺមាត់គឺកលែងលុបមុខលុបមាត់មានន័យថាវចីកម្ម4កុំនិយាយពាក្យកុហកមុសាវាទាហើយកុំនិយាយពាក្យបិសុណាវាចាញុះញង់សោកសៀតបំបែកបំបាក់កុំនិយាយពាក្យព្រោះសវិជាតកោះបោះបោកបញ្ជូកសោកជាបតិចកុំសំជាឥតប្រយោជន៍អីសពបែបយ៉ាងជាដើមអញ្ចឹងទៅហើយក្នុងការចូលឆ្នាំនេះជំនឿដើមរបស់ខ្មែរគេតំណមសម័យតសัตว์ចិញ្ចឹមគេមិនឲ្យជេរផងគោក្របីតម្រីសេះឆ្កែឆ្មាគេអត់ឲ្យជេរទេគេអាចលាងទឹកគេអាចឲ្យពោឲ្យជេរគេដោះលែងឲ្យមានសេរីទៀតផងនោះអញ្ចឹងហើយសេរីសួស្តីកើតឡើងពេលព្រឹកនឹងមុខនឹងមាត់នឹងគឺការប្រព្រឹត្តនៅវិជ័យកម្មទាំង4កុំកុហកកុំមុសាបោកប្រាស់ពោតផលឬក៏ពូលពាកទៅម្ដាយឪពុកអ្នកចិត្តខាងមិនសមគួរឯសេរីសួស្តីពេលថ្ងៃត្រង់នឹងដើមទ្រូងនឹងមានន័យថាគឺជាមโนកម្មមโนកម្ម3កុំឲ្យគិតរំពឹងចង់យកទ្រព្យសម្បត្តិអ្នកដតីចំណែនឈ្នាននេះគេអ្នកដតីចង់ឲ្យគេវិនិច្ឆ័យដោយអភិជាអភិជាព្យាបាទូមជ្ឈាតតិយល់ឃើញខុសអញ្ចឹងអាកន្លែងបេះដូងកន្លែងទ្រូងកន្លែងបេះដូងកន្លែងជំរកកន្លែងទីការិយាល័យបញ្ជាចិត្តមួយដែរអញ្ចឹងហើយវាធ្វើឲ្យចិត្តនឹងគិតទៅអាក្រក់នាំឲ្យដៃជើងចេញទៅអាក្រក់អញ្ចឹងបានគេយកទឹកស្រោបទ្រូងមានន័យថាឲ្យយើងនឹងថែរក្សានៅមโนកម្មនៅចិត្តរបស់យើងកុំឲ្យខុសអានោះប្រព្រឹត្តក្នុងធម៌សត្វរីឯពេលយប់សរីសួស្តីនឹងជើងនឹងឯងកុំឲ្យយើងដើរលេងហួសពេលវេលាអានឹងសំដៅទៅលើកាយកម្ម3អោះបាណាតិបាតមិនឲ្យប្រព្រឹត្តអំពើបាណាអតនីទានអ្នកមិនឲ្យដើរលួចរបស់គេហើយកាមេសុមច្ឆាចារៈមិនឲ្យប្រព្រឹត្តខុសកូនប្រពន្ធអ្នកដតីដើរលេងពេលយប់ប្រលប់ហួសពេលវេលាទំនាស់ឧបសគ្គគ្រោះថ្នាក់ដែលកើតឡើងភាគច្រើនគឺពេលយប់ទំនាស់គ្នាក៏ពេលយប់គ្រោះថ្នាក់ចរាចរណ៍ច្រើនក៏ពេលយប់
រឿងរ៉ាវផ្សេងផ្សេងកើតឡើងច្រើនតែពេលយប់នឹងឯងបើអញ្ចឹងបានគេឲ្យយកទឹកលាងជើងនឹងឯងគឺកុំឲ្យជាប់ពាក់ព័ន្ធដោយអំពើបាបកុំឲ្យជាប់ពាក់ព័ន្ធដោយគ្រឿងពឹសគ្រឿងពុលគ្រឿងមេរោគសពបែបយ៉ាងអាហ្នឹងកុំឲ្យប្រព្រឹត្តនៅអំពើខុសនឹងឯងហើយម្យ៉ាងពពុតសំដាយនៅក្នុងសេគិលោវិតសោតឬហៅថាសេគិលកៈសោតនឹងដើរពេលយប់មានទូ6យ៉ាងទៅជន់ដានជើងចោទៅបង្កតំណោះទៅនាំឲ្យបាត់របស់របរទៅនាំឆ្លងមេរោគទៅនាំជន់សត្វធាតតិចខំនាំបង្កអសន្តិសុខសពបែបយ៉ាងបាត់ទ្រព្យសម្បត្តិឯផ្ទះនេះក៏ដោយសារយើងដើរពេលយប់ជាដើមយ៉ាងដែរអញ្ចឹងសរុបឡើងវិញសរិយសួស្ដីទាំង3នឹងគឺកម្មបតហើយរឿងនេះក្នុងមហាសង្ការសោតអនាថបណ្ឌកសេដ្ឋីចូលទទួលសួរព្រះអង្គថានៅពេលដែលសង្គ្រាមចូលមកដល់ម្ដងតើយើងត្រូវធ្វើម៉េចព្រះអង្គថាឲ្យថែរសាកម្មបតនឹងទៅថែរសាកម្មបតទាំង10នឹងដែលមានកម្មទាំង3យ៉ាងនឹងឲ្យបពេញបរិបូរទៅវាឡើងសេរីសួស្តីហើយនៅអង្គម្ចាស់សូមជ្រាបជ្រាបសាធុបពៃហើយព្រះនុតថែប្អូនណាកាព្រះមហាថែបងនឹងស្ដាប់បានយល់ចូលចិត្តឲ្យពីរោះនៅក្នុងនៃសេចក្តីរៀបរាប់តកតងនឹងសរី3ប្រការណាដែលត្រូវឲ្យពុទ្ធបរិស័ទស្រីប្រុសទាំងអស់គោរពប្រតិបត្តិនៅក្នុងកុសលកម្មបត្តិទាំង10នេះញាតិញោមស្រីប្រុសដើម្បីចម្រើននៅសរីសួស្តីសរីភោគាអ្នកមានសយោណាទឹកបាក់ទៅខាងទីទៀបលៀបទៅបាក់ខាងទីសរីកាលណាយើងប្រតិបត្តិធ្វើនៅបនទានរក្សាសិលចម្រើនមេត្តាភាវនាធ្វើនៅសេចក្តីល្អគោរពមេត្តាបៃតាចាស់ប្រតិអាចារ្យប្រសង់បកលអ្នកមានសិលអីជាដើមអញ្ចឹងទៅសរិយសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការហ្នឹងកើតដល់យើងជាជាមិនខានព្រោះយើងបានគោរពចំពោះបកលដែលគួរគោរពមានមេត្តាបៃតាជាដើមនិងបានធ្វើតបចំពោះបកលដែលធ្លាប់មានឧបការៈគុណណាធ្វើនៅសេចក្តីល្អដល់យើងមុននេះពិតជានាំមកនៅសេរីសួស្តីហើយអញ្ចឹងសំណួរខាងចុងនេះប្រហែលជាសំណួរចុងក្រោយហើយព្រះនុតថែព្រោះពេលវេលាក៏វែងឆ្ងាយដែរហើយខ្ញុំកណាចង់តណ្ដឹងសួរព្រះនុតថែប្អូនដែលមានអាយុនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងទាំង3ថ្ងៃហ្នឹងគឺចាត់ទុកថាជាបុណ្យកតញ្ញូមួយដែរតើបុត្រធីតាប្រុសស្រីគ្រប់រូបត្រូវប្រតិបត្តិដូចម្តេចចំពោះមេត្តាបិតាហៈអ្នកនុតថែសំវិសាចនីបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនរឿងនេះជារឿងសំខាន់ណាស់សម្រាប់អប់រំកតញ្ញូពីព្រោះបុត្រីកបិលមហាព្រំដែលត្រូវមានតួនាទីចុះមកក្នុងឆ្នាំនេះគឺនាងគូរាគៈទេវីនាងក៏នឹងបានដង្ហែនៅព្រះកេសធាតុគឺក្បាលរបស់កបិលមហាព្រំនឹង3ជុំភ្នំព្រះសមេរុរាជជាមួយនឹងបរិវារអពាកថាដង្ហែបត្យៈសិននឹងគឺដាក់ដៃស្ដាំទៅរកភ្នំព្រះសម័យភ្នំព្រះសម័យនឹងគឺជាតំណាងនៃធរកតញ្ញូនៃគុណមេដាបៃតាពីព្រោះចាស់ចាស់ថាភ្នំព្រះសម័យនឹងដកយកមកសរសេររៀបរាប់ពីគុណម៉ែគុណឪជាលក់ទឹកនប់មហាសមុទ្រសរសេរលើផែនដីទៀតនៅមិនអស់អញ្ចឹងបើកាលណាគេលើកឡើងទៅពីរឿងពាក្យថាភ្នំព្រះសម័យគឺចង់និយាយពីគុណម៉ែគុណឪហើយដូចពាក្យគេថាតូចអោបមិនជុំធំមើលមិនឃើញហ្នឹងហើយឬក៏ថាអ្វីចិត្តពេកមើលមិនឃើញហ្នឹងហើយតូចអោបមិនជុំធំមើលមិនឃើញគឺភ្នំហ្នឹងហើយភ្នំព្រះសម័យមើលមិនឃើញមែនគុណម៉ែគុណឪនៅចិត្តប្រយ័ត្នមើលមិនឃើញហើយបើសិនជាគេនិយាយពាក់ព័ន្ធទៅនឹងឫស្សីឬជាឫស្សីអត់ថ្នាំងអញ្ចឹងទៅឬក៏គេនិយាយពីទឹកលិចចុងឫស្សីអញ្ចឹងឲ្យតែមានពាក្យឫស្សីមានពាក្យតពាំងអាហ្នឹងសំដៅពីកូនពីម៉ែអញ្ចឹងភ្នំព្រះសម័យពិតជាតំណាងឲ្យគុណមេដាបៃតាហើយកបិលមហាព្រំហ្នឹងប្រកាសសធិធម្មកលនឹងមិនដប់ភ្នំកៃលាស់នៅភ្នំព្រះសម័យហ្នឹងដែរហ្នឹងអាហ្នឹងសំតម្កល់ពីព្រំវិហារធម៌របស់មេដាបៃតាការហែបត្យសិនភ្នំព្រះសម័យ3ជុំគឺដាក់ដៃស្ដាំទៅរកភ្នំព្រះសម័យអញ្ចឹងកូនចៅនៅចិត្តនៅឆ្ងាយយ៉ាងណាក៏ដោយត្រូវតែមានទំនោរទាញមករកគុណមេដាបៃតាអញ្ចឹងរឿងហ្នឹងវានៅតែជុំវិញគុណមេដាបៃតានឹងមែនចូលឆ្នាំនឹងនោះព្រោះប្រកាសសធិធនឹងដាក់ទៅលើអាកាសរាំងភ្លៀងហើយដាក់ទៅសមុទ្ររីងសមុទ្រដាក់មកលើផែនដីឆេះផែនដីកូនចៅណាមិននឹកដល់មេដាបៃតាសេចក្តីវិនិច្ឆ័យនឹងកើតមានដូចក្នុងបរាថាកូនចៅមានទ្រព្យធនធានឲ្យខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសអញ្ចឹងបានជាការដឹងគុណមេត្តាបៃតាក្នុងមង្គលសោតវិញថាមេត្តាបិតុឧបត្ថានំអេតាមៀងកិលមុតតមំ
បើកូនប្រុសកូនស្រីណាទំនុកបំរុងផ្ចង់ផ្ដើមដល់មេដាបៃដាឈ្មោះថាជាមៀងគុលដល់ឧត្តមហើយមៀងគុលហើយសេរីវាជាមួយតែគ្នានឹងឯងសេរីមៀងគុលលិបលអសក្រុបប្រការបើកើតមានដល់ណានាដែលដឹងគុណមេដាបៃដាហើយយើងគោរពទេវតាទទួលទេវតាប៉ុន្តែក្នុងរឿងពុទ្ធសាសនាប្រអិនណោះចេញដំណើរទៅណាមកណាថ្វាយអង្គមពីលើនឹងមកនាតលៃទេវបុត្រសួរថាព្រះអង្គថ្វាយអង្គមណានាថាណានាគេមានធម៌សណ្ដោសសង្គ្រោះដល់អ្នកភូមិផងចេះដឹងតកូលរៀមច្បងគោរពមេដាបៃតាអញ្ចឹងមេដាបៃតាជាដើមហ្នឹងថ្វាយអង្គមណានងហើយដល់ព្រះអិនថ្វាយអង្គមព្រះអិនជាស្ដេចទេវតាទេវតាទាំងឡាយថ្វាយអង្គមតាមថែអាសាយើងព្រៀតណោឃើញទេអញ្ចឹងយើងឲ្យតែដឹងគុណមេដាបៃតាហ្នឹងទេវតាក៏ឆ្លាញ់គោរពរាប់អានយើងអញ្ចឹងដែរនឹងបានសុខនឹងបានចម្រើនការទទួលទេវតាក្តីការបប្រតិបត្តិអីទាំងអស់ក្តីវានៅតែក្នុងការគោរពមេត្តាបិតាហ្នឹងវាមិត្តភក្តិមកហើយតាំងវាទេវតាតាំងវាអីមករួមនៅក្នុងហ្នឹងព្រោះមេត្តាបិតាក៏ជាទេវតាដែរហើយប្រគុណម្ចាស់ថាយើងត្រូវគោរពបប្រតិបត្តិរបៀបម៉េចគេហៅថាអមិសបប្រតិបត្តិនិងធម្មបប្រតិបត្តិអមិសបប្រតិបត្តិម៉ែឪនៅរស់រៀនមានជីវិតចឹងទៅយើងទំនុកបំរុងបតោនេសាំងប្រេះសាមីគាត់ចិញ្ចឹមយើងយើងចិញ្ចឹមគាត់កិច្ចចាំងនេសាំងប្រេះសាមីគាត់មានកិច្ចរវល់យើងក៏មកជួយកិច្ចការងារគាត់ក៏លវាងសាំងតប៉េះសាមីថែរក្សាពូជពងវងតកូលកុំឲ្យវាធ្លាក់ចុះបាត់ទំនៀមទម្លាប់ដ៏ល្អទាយាចាំងបដិបច្ចាមិប្រតិបត្តិឲ្យសមគួរទទួលយមរតកដីធ្លីកេអកស្រែចំការច្បារតំណាំមាសពេជ្រកែវកងពីគាត់កុំឲ្យខ្ចាត់បាត់ខ្ចាយឆ្ងាយទៅអានេះគាត់នោះដល់លោកគាត់ស្លាប់ទៅគេហៅថាតេខណាំងអនុបតិសតិឬតេខណាំងអនុបតិសាមីកូនចៅត្រូវបាំងស្គរប្រមូលកសលឧទិសមគ្គផលជូនដល់គាត់ចឹងទៅកូនបែបហ្នឹងជាកូនប្របីហើយកំឲ្យទៅចូលឆ្នាំ3ថ្ងៃដែលកូនទៅនៅធ្វើការឆ្ងាយមិនដែលមកផងឲ្យដល់មកម្ដងម៉ែខំអនណាជូនម៉ែបាន14,50,000ម៉ែឲ្យពោឲ្យហូរួចទៅផុតតែពីហ្នឹងទៅជប់លៀងគ្នាគេហ្នឹងឯង20,30,000រត់មុខម៉ែអត់ច្នែនណែ4,50,000នឹងទៅផ្សារទិញនេះទិញនោះមកដាំស្លោឲ្យកូនមកអាឆ្ងាញ់ឆ្ងាញ់តែមួយថ្ងៃពីរវាអស់ហើយកូននោះបែកមិត្តភក្តិយូរមួយថ្ងៃគេប៉ៅទៅឯនេះមួយថ្ងៃគេប៉ៅទៅឯនោះមិនចូលឆ្នាំ3ថ្ងៃហើយផ្ទះនេះម៉ែឃើញតែកូនមកជុំហើយក៏នាំគ្នាមុនប្រសងមកបាំងស្គលសោតមុនចម្រើនព្រះបរិត្តដល់ម៉ោងសោតបាត់កូនអស់ទៅបាត់រោបងបាត់បូនរោបូនបាត់បងលោកបញ្ញាប់ទៅកន្លែងផ្សេងសោតតែយាយតាដែរលើហើយទៅស្អែកដល់ថ្ងៃត្រឡប់ទៅវិញហើយវត្តក៏មិនបានទៅផ្ទះក៏មិនបានសោតស្អែកត្រឡប់ទៅវិញហើយយ៉ាងហ្នឹងម៉ែឪស្លាប់ទៅសង្ឃឹមអីទៅហើយលុយគេដាក់កប៉ៅឲ្យមកថាមកបាំងស្គូលហើយមិនសន្និដៅណាកូនអើយទៅផ្ទះបាំងស្គូលតាមទំនៀមខ្មែរយើងបណ្ណាល័យបាច់មិត្តភក្តិយូរគេនាំដើរលេងទៅរហូតអត់បានធ្វើអីលើស្អែកដល់ថ្ងៃទៅវិញលុយអស់បាត់ម៉ែនោះកាយស្រូវចង្រុកកិនក៏ថែមពីបាវទៀតណែបើអញ្ចឹងវាបញ្ហាប្របាកណាស់ត្រូវកូនទំនុកបំរុងឲ្យមែនទែនចំពោះមេដាបិតានឹងការទំនុកបំរុងបែបនេះគេហៅថាអមិសបប្រតិបត្តិរីឯធម្មបប្រតិបត្តិណោះលោកថាប្រពុតទ្រង់សំដែងថាមេត្តាបេតរោអតិថិទធិសម្បទាយសមាតបេតិនិវាសេតិបតិដ្ឋាបេតិមនាលភិក្ខុទាំងឡាយមេដាបិតាណាស់មិនទាន់មានសទ្ធាញាងគាត់ឲ្យមានសទ្ធាមិនទាន់មានសិលញាងគាត់ឲ្យមានសិលមិនទាន់មានចក្ខុញាងឲ្យមានចក្ខុមិនទាន់មានបញ្ញាញាងឲ្យមានបញ្ញាញាងរបៀបម៉េចចង់ឲ្យគាត់មានសទ្ធានិងមានបញ្ញារោធរទេសនាឲ្យគាត់ស្ដាប់រោសភៅឲ្យគាត់មើលអានរកកសែតទេសនាសំឡេងទេសនាចង់ឲ្យគាត់មានសទ្ធាធ្វើបុណ្យទានហើយចង់ឲ្យគាត់មានសិលដឹកនាំគាត់ទៅសមាទានសិលឬក៏និមន្តប្រសងមកឲ្យសិលដល់គាត់ប្រឡែងគាត់ស្រាយចំណងឥតខ្សែចងពុកចងម៉ែនឹងចេញទៅឲ្យគាត់ធ្វើបុណ្យទានចង់ឲ្យគាត់មានចក្ខុជូនបច្ច័យលុយកាក់គាត់អញ្ចឹងកូនចៅទំនុកបំរុងតាមបែបពីរហ្នឹងគឺថាតាមបែបវត្ថុនិងតាមបែបធម៌ហើយគាត់នឹងមានសទ្ធាមានបញ្ញាហើយហើយបើយើងនិយាយតាមបែបសង្គមដែលយើងមើលឃើញនៅចិត្តនៅឆ្ងាយយ៉ាងណាត្រូវតែញរបស់របរមានបាយទឹកនំចំណីសពុតខោអាវសាវស្បៃផ្លែឈើអញ្ចឹងទៅនាំបងប្អូនថ្វាយអង្គមគាត់លើកជូនគាត់ហើយតែគាត់ឲ្យពរសុខសុខគាត់ឲ្យពរចម្រើនចម្រើនហើយពុកពាកព្រះព្រះរហន្តហើយគាត់ឲ្យពរសុខចម្រើនក៏រស់ស៊ីមានបានអញ្ចឹងទៅសាធុយកទៅហើយសុំខមាទោសគាត់ផងកាលពីដើមមកក្រែងកូនតមាត់តកមិនសូវល្អអីជាមួយម៉ែជាមួយឪអីសុំម៉ែឪកុំប្រកែប្រកាន់ទោសកូនសុំធ្វើបន់ជូនអញ្ចឹងទៅអាហ្នឹងជូនដល់គាត់ហើយជូនចាស់ទុំញាតិមិត្តអីជំរាបសួរតាមបែបចាស់ទុំស្លៀកពាក់សមរម្យតាមបែបខ្មែរហើយមិនតែប៉ុណ្ណោះក៏នាំបងប្អូនទៅបាំងស្គាល់នៅឯវត្តទំនុកបំរុងដល់មេដាបិតាដែលស្លាប់បាត់បង់ជីវិតទៅហើយនោះផង
ហើយនឹងកម្មវិធីស្រង់ព្រះក៏អញ្ចឹងដែរអញ្ជើញពុកម្ដាយឡើងលើគ្រែកន្លែងអង្គុយដ៏សមគួរនាំបងប្អូនថ្វាយអង្គមជូនពុទ្ធខោអាវថ្មីហើយនាំគាត់ស្រោចស្រពទឹកសកន្ធវិរីដើម្បីចម្រើនសិរីសួស្តីជ័យមង្គលឲ្យអាយុគាត់បានវែងឲ្យគាត់បានភាពត្រជាក់ត្រជុំពីកូនចៅព្រោះយើងជាពាក់គាត់ណាស់មិនដឹងថាគាត់ងូតទឹកឲ្យយើងប្រមាណដងកាលយើងនៅពីក្មេងមិនទាន់ចេះងូតនឹងគាត់ដោះឲ្យកន្លែងណាខ្លះបើអញ្ចឹងឲ្យជាពាក់ណាស់ចឹងហើយកូនចៅក៏បីធ្វើអញ្ចឹងចប់សពគ្រប់ចឹងទៅសឹមគិតគូររឿងដើរលេងលបែងលបាំប្រជាប្រិយតាមក្រោយហើយបើកូនចៅធ្វើអញ្ចឹងរមែងជួបតែចម្រើនជួបតែសុខទៅទីកន្លែងណាទេវតានឹងថែរក្សានឹងការពារហើយដោយពពោធិសត្វមុននឹងទៅរកស៊ីចំនួនតែងទៅទំនុកបំរុងចិញ្ចឹមមេដាបីដាហើយទៅរកស៊ីចំនួនដើម្បីមកចិញ្ចឹមមេដាបីដាពេលទៅទៅគេមានឧបសគ្គគ្រោះថ្នាក់លោកចេះទៅរួចខ្លួនមកដល់ផ្ទះវិញរហូតលិចសំពើគេស្លាប់អស់ក៏លោកមិនស្លាប់ចេះតែមករស់មកដល់ផ្ទះពេលគេចាប់ខ្លួនក៏លោកចេះតែរួចមកដោយសារតែអានិសង្ឃកតញ្ញូដឹងគុណមេដាបិតាអញ្ចឹងអស់លោកនឹងត្រឡប់ទៅវិញធ្វើការងារការិយាល័យណាផ្សេងផ្សេងរមែងបានជោគបានជ័យកាន់ការងារណាសម្រាប់ការងារនោះគេស្រឡាញ់គេអាណិតគេចូលចិត្តគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័កគ្រប់ទីកន្លែងមានកូនក៏កូនល្អប្រកបដោយកលងធរហើយទៅទីកន្លែងណាជួបតែនឹងព្រះប្រទះតែនឹងធោះជួបតែអ្នកល្អជួបតែសប្បុរសដោយសារអានិសង្ឃអានុភាពនៃយើងកាន់ទំនុកបំរុងមេត្តាបិតានឹងអានិសង្ឃច្រើនណាស់ប្រគុណម្ចាស់មិនអាចរៀបរាប់ថ្លាថ្លែងសម្ដែងអស់បានទេលើកប៉ុណ្ណេះសូមនិមន្តជ្រាបជ្រាបសាធុញាតិញោមសប្បុរសប្រុសស្រីទាំងអស់ស្ដាប់បាននៅក្នុងនៃសក្តីណាស់ដែលបុត្រធីតាគ្រប់រូបត្រូវទំនុកបំរុងមេត្តាបិតាណាស់ដោយវត្ថុផ្សេងផ្សេងមានបាយទឹកនំចំណីសម្បត្តិអាវសាវស្បៃជាដើមហើយនឹងយកចិត្តទុកដាក់បានសេចក្តីថាបំរើដោយទឹកចិត្តគោរពណាដូចជាព្រះនុថែបានរៀបរាប់មកអំបញ្ញមិញអញ្ចឹងមិនសំខាន់នឹងរបស់មាសប្រាក់អីច្រើនច្រើនទេគឺសំខាន់សង្គ្រោះដោយទឹកចិត្តមេត្តាបិតាណាដែលកូនប្រុសស្រីបានក្រាបនមស្ការថ្វាយបង្គំថាសូមខមាទោសពុកម៉ែដែលកូនបានធ្វើឆ្កំឆ្គងពីមុនមកអីហ្នឹងម្ដាយឪពុកសប្បាយណាស់ញាតិញោមហ្នឹងហើយហើយត្រូវតែបំរើសង្គ្រោះដោយទឹកចិត្តហើយបើសិនណាជាកូនប្រុសស្រីយុវវ័យទាំងឡាយណានៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីនេះក្រោយពេលដែលបានផ្ងូតទឹកជូនបាយទឹកនំចំណីនិងស្រង់មេដាបៃតាឬក៏ពុទ្ធរូបអីជាដើមហ្នឹងឬក៏ប្រសង់ហ្នឹងហើយគូប្រតិបត្តិខ្លួនឯងរក្សាសិល5ជាពិសេសគឺរក្សាសិលខាងចុងហ្នឹងណាសុរានិងមេរ័យហ្នឹងណា3ថ្ងៃចូលឆ្នាំហ្នឹងចង់បានសេរីសួស្តីហ្នឹងកុំសែបគ្រឿងស្រវឹងហ្នឹងអីពោកាលណាសែបគ្រឿងស្រវឹងហ្នឹងនាំឲ្យបាត់សតិស្មារតីហ្នឹងយើងជិះរថយន្តណាបើករថយន្តម៉ូតូអីហ្នឹងគឺมันបានប្រុងប្រយ័ត្នទេអញ្ចឹងបើសិនណាជិះចង់បានអាយុវែងសេចក្តីសុខសบายគ្រប់គ្រប់គ្នានឹងត្រូវតែរក្សាសិល5គ្រប់គ្រប់គ្នាក្នុងពិធីបុណ្យចូលឆ្នាំនឹងដើម្បីចម្រើននូវមេត្តាភាវនានិងបញ្ញាគ្រប់គ្រប់គ្នាដូច្នេះពធទេសនាដែលទូលបង្គំខ្ញុំកណាតស្មារតីទាំងពីរអង្គបានរតនាមកសម្ដែងតេតួងនឹងពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែររបស់ជាតិយើងនេះសំគួរទៅតាមកាលវេលានិងបញ្ចប់ពធទេសនាតែមុននឹងបញ្ចប់សូមលើកឡើងនៅកងការមហាកុសលទាំងអស់នេះសូមថ្វាយចំពោះព្រះវិញ្ញាណខន្ធសម្ដេចព្រះសង្ឃរាជគ្រប់ជំនាន់សូមព្រះអង្គត្រេកអរអនុមោទនាហើយសូមលើកនៅព្រះកុសលថ្វាយចំពោះព្រះវិញ្ញាណខន្ធព្រះមហាក្សត្រព្រះមហាក្សត្រត្រយានីគ្រប់ព្រះអង្គមានព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុក្នុងព្រះបរមរតនកោដ្ឋជាដើមសូមស្ដេចទទួលត្រេកអរអនុមោទនានៅចំណែកបុណ្យនេះហើយបានយាងទៅបដិសន្ធិនៅក្នុងបរមសុគតិភពសូមប្រទាននូវពរសព្វសាធុការគ្រប់ប្រការថ្វាយចំពោះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសូមព្រះអង្គបានគង់ប្រថាប់ជាសុខជាម្លប់ដល់កូនចៅនិងប្រជានុរាទូទៅហើយនឹងសូមឧទ្ទិសនៅបុណ្យកុសលនេះ
ថ្វាយជូនដល់បុព្វការីជនមានមេត្តាគ្រូឧបជាយាចារ្យញាតិការទាំង7សណ្ដាននិងសពសត្វទាំងអស់នៅក្នុងសង្សារវដ្តនេះសូមបានត្រេកអរអនុមោទនានៅចំណែកបុណ្យនេះហើយជួយអភិបាលរក្សាដល់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវថ្នាក់ដឹកនាំនិងប្រជាពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសសូមបានសំប្រកបដោយសិរីសួស្តីជ័យមង្គលបុលសុខគ្រប់ប្រការតិចតិជុំតកំតកាងប្រះចាក់នៅទុកសោកឧបទ្រពឧបវន្តរាយទាំងឡាយបានប្រកបដោយអាយុវណ្ណៈសុខៈនិងពលៈនិងសម្បត្តិទាំង3ប្រការគឺមនុស្សទេវតាព្រះនិព្វានបើកណាម្ចាស់ញាតញោមសប្បុរសស្រីប្រុសប្រាថ្នានូវសម្បត្តិណាពួនណាសូមបានសំប្រកបនិងបានសម្រេចដោយសេចក្តីប្រាថ្នាអាយ៉ាងសង្ឃេបេនសម្មតាពធទេសនាដែលទូលបង្គំខ្ញុំគណាអាត្មាភាពទាំង2អង្គបានរតនីសម្ដែងមកដោយសង្ខេបបែបខ្លីទៅប៉ុណ្ណេះឯងអេវ៉ាំងនេះគឺជាទីលានការដ្ឋានកសាងនៅឧបដ្ឋានសាលាថ្មីនៅវត្តពោធិរតនារាមហើយបានកាប់រណ្ដៅចាក់គ្រឹះដាក់ជើងសសរហើយបច្ច័យដែលបានដោយសារញោមញាតបានរួបរួមគ្នាកសាងធ្វើជាបុណ្យកឋិនសាមគ្គីនោះពេលបានបច្ច័យនោះមកឥឡូវនាំគ្នារៀបចំទិញគ្រួសខ្សាច់ដែកស៊ីម៉ងដើម្បីចាប់ផ្ដើមធ្វើហើយនេះគឺជាងកំប៉ុងខាងនោះជាងកំប៉ុងតែកាត់ដែកដើម្បីចងចាក់ជាសសរហើយនេះរណ្ដៅដែលជាងកំប៉ុងតែជីកដើម្បីចាក់គ្រឹះបាតសសរខាងក្រោមនេះគឺប្រសង់និងពុទ្ធបរិស័ទអាចារ្យគណៈកម្មការរួមទាំងជាងដែលកំប៉ុងតែធ្វើហើយថ្ងៃចិត្តត្រង់ហើយរៀងក្តៅបន្តិចសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសមេធាធិបតីព្រះសង្ឃកណ្ដយុនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងគង់នៅក្នុងប្រទេសកម្ពុជាទាំងគង់នៅបណ្ដាប្រទេសផ្សេងផ្សេងសូមចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទសប្បុរសជនទាំងអស់ទីនេះគឺវត្តថ្នោតឃុំកំពង់ឫស្សីស្រុកពូរៀងខេត្តព្រៃវែងដែលជាស្រុកកំណើតរបស់ខ្ញុំបករណាអាត្មាភាពសានភិរេតហើយដោយសារទីកន្លែងនេះគឺត្រូវការកសាងនៅឧបដ្ឋានសាលាដើម្បីប្រើប្រាស់ឲ្យទាន់តម្រូវការក្នុងពុទ្ធសាសនានិងកម្មវិធីផ្សេងផ្សេងរបស់សង្គមជាតិដែលត្រូវតែប្រើព្រោះស្រុកនេះជួនកាលមានទឹកលិចមានទឹកជំនន់ហើយក៏កិច្ចការងារសាសនាក្តីកិច្ចការងារសង្គមក្តីគេមកធ្វើនៅវត្តនេះទាំងអស់គ្នារួមទាំងការចោះឈ្មោះធ្វើអត្តសញ្ញាណប័ណ្ណចោះឈ្មោះបោះឆ្នោតឬក៏វិធីផ្សេងផ្សេងរបស់សង្គមជាតិក៏ត្រូវធ្វើនៅក្នុងវត្តដែរហើយឧបដ្ឋានសាលាចាស់ដែលឈើសល់តាំងពីមុនសម័យប៉ុលពតមករហូតមកទល់សព្វថ្ងៃនេះគឺមានសភាពទ្រុឌទ្រោមក្រំគ្រាហើយមិនទាន់តម្រូវការគ្រប់គ្រាន់ក្នុងការប្រើប្រាស់របស់ពុទ្ធបរិស័ទនៅក្នុងទីនេះខ្ញុំបករណាអាត្មាភាពក៏ដឹកនាំពុទ្ធបរិស័ទបានធ្វើបុណ្យកឋិនទានសាមគ្គីដើម្បីប្រមូលបច្ច័យកសាងឧបដ្ឋានសាលាហើយក៏ឃើញថាបានបច្ច័យញោមញាតចូលរួមមួយចំនួនឥឡូវកំពុងតែចាប់ផ្ដើមកសាងក៏ចាក់កាប់ដីចាក់គ្រឹះហើយកំពុងដំណើរការយ៉ាងសស្រាក់សស្រាំនៅក្នុងការធ្វើឧបដ្ឋាននៅសាលាថ្មីនេះសាលានេះគឺមានបណ្ដោយ 28.80 ម៉ែត្រហើយនឹងមានទទឹង 18.90 ម៉ែត្រក៏ដែលមានសសរសរុបទាំងអស់ចំនួន63ដើមហើយមានថែមសសរបន្ទប់ទឹកនិងផ្ទះបាយ7ដើមនៅក្នុងនេះដែរទាំងអស់63ដើមសសរហើយប្រវែងចន្លោះតឹងចំមុខបលាំងព្រះនេះគឺប្រវែងចន្លោះ6ម៉ែត្រហើយ
ក្រៅពីនោះគឺប្រវែង 3.45 ម៉ែត្រចន្លោះពីតសរ1ទៅតសរ1ហើយនឹង 3.60 ម៉ែត្រខាងផ្នែកបណ្ដោយផ្នែកទៅតឹង 3.45 ម៉ែត្រផ្នែកបណ្ដោយ 3.60 ម៉ែត្រដូច្នេះបណ្ដោយសាលាគឺ28កណ្ដោសញ្ញា80ម៉ែត្រទៅតឹងគឺ18កណ្ដោសញ្ញា90ម៉ែត្រសាលានេះកសាងនៅលើផ្ទៃដីវត្តចាស់ដែលបានកំពុងតែឃើញនេះដោយតម្រូវការក្នុងការសាងសង់នេះខ្ញុំកាត់ណាអាត្មាភាពសូមប្រគិនតំណែងដល់ប្រគុណជាអង្គម្ចាស់ញោមញាតពុទ្ធបរិស័ទសប្បុរសជនទាំងអស់ដែលបានមានទធាជ្រះថ្លាជួយចូលរួមក្នុងការកសាងឲ្យបានឆាប់ហើយរស់រានតាន់តម្រូវការប្រើប្រាស់និងបានជាបុណ្យកុសលផងដែរព្រោះថាតម្រូវការគេប្រើរាល់ថ្ងៃរាល់សិលដូច្នេះយើងជាម្ចាស់សាលានឹងបានរួមចំណែកកសាងសន្សំបុណ្យកុសលជារហូតតទៅចំពោះតម្លៃសម្ភារៈសាងសង់ផ្សេងផ្សេងនៅក្នុងសំណង់នេះគឺស៊ីម៉ង់មួយកញ្ចប់ចំនួន22,000 រៀលហើយបើគិតជាតោន1តោន105ដុល្លារតហើយដែកគិតជាតោន1តោន475ដុល្លារអត់គឺមួយដុំមួយគិតជាលុយខ្មែរអត់គឺថាមួយដុំ130រៀលលុយខ្មែរបើគិតជាតម្រូវការប្រើប្រាស់ច្រើនគឺក្នុង10,000ដុំគិតជាលុយដុល្លារចំនួន400ដុល្លារចំនួន10,000ដុំហើយកំតិចថ្មដែលចាក់លបឡែចាក់គ្រឹះសពបែបយ៉ាងហ្នឹងគឺក្នុងមួយគីបគឺ75,000រៀលហើយទិញជាឡានមួយឡានគឺ120ដុល្លាររីឯខ្សាច់ដែលយកមកប្រើលាយស៊ីម៉ង់ហ្នឹងគឺមួយគីប35,000 រៀលហើយទិញជាឡានគឺ1ឡាន90ដុល្លារហើយការ៉េដែលចាក់សាបជាន់ក្រោមនេះរួមទាំងចាក់ដីផងចាក់សាបផងរៀបអីសពបែបយ៉ាងថ្មលបឡែអីមកចប់ទៅនឹងទាំងថ្លៃឈ្នួលជាងផងគឺការ៉េហ្នឹងថ្នាក់ក្រោមគឺមួយការ៉េ30ដុល្លាររីឯប្លង់សេជាន់បន្ទាប់ទៅគឺថាយើងកសាងហ្នឹងបែប2ជាន់កសាង1ជាន់ប៉ុន្តែអាជាន់ក្រោមហ្នឹងឲ្យប្រើបានដែរអរថ្នាក់លើនឹងក៏ប្រើបានថ្នាក់ក្រោមនេះក៏ប្រើបានដែរដូច្នេះអាការ៉េ plong សេជាន់ខាងលើនឹងគិតទាំងដែកព្រោះខ្សាច់ស៊ីម៉ង់ទាំងឈ្នួលជាងមកហើយស្រេចគឺមួយការ៉េ50ដុល្លាររីឯការក្រាលការ៉ូគឺទាំងជាងទាំងការ៉ូគឺមួយការ៉េនឹងគឺចំនួន12ដុល្លាររីឯក្បឿងនឹងដៃអណែងក៏ក្បឿងនឹងដៃអណែងរួមទាំងជាងអ្នកប្រក់គឺមួយការ៉េ30ដុល្លាររីឯដីខ្សាច់ដែលត្រូវចាក់បំពេញបរិវេណនឹងឲ្យហាប់កម្ពស់ឡើងតែ8តឹកផុតពីដីនឹងគឺខ្សាច់នឹង1ឡាន40,000រៀលស្មើនឹង10ដុល្លារមួយឡានហើយបេតុងបើសិនជាយើងចាក់ថ្នាំចាក់អីយើងទិញបេតុងស្រាប់យកមកគឺមួយគីប75ដុល្លារហើយមួយគីបនឹងអាចយកមកចាក់បាន10ការ៉េណោះហើយបើញោមញាតចង់ចូលជាការ៉េក៏ចូលជាគីបអញ្ចឹងក៏ចូលដែរនេះជាតារាងតម្លៃដែលត្រូវការប្រើជាបន្តចាប់ពីពេលនេះទៅឯកិច្ចការតទៅមុខទៀតនៅមានទ្វារនៅមានពងអួចនៅមានក្បាលនាគជាវាដងក្តាររបស់របរផ្សេងផ្សេងទៀតខ្ញុំកណ្ណាអាត្មាភាពនឹងពិភាក្សាជាមួយជាងនឹងចេញជារបាយការណ៍តារាងទៅលើក្រោយទៀតដូច្នេះសេចក្តីនេះសូមជម្រាបដល់ញោមញាតពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺថ្លែងអំណរគុណដែលញោមញាតធ្លាប់បានជួយកសាងអាត្មាលើកទី1ម្ដងហើយគឺនៅទីក្រុងភ្នំពេញកសាងគាត់លេខ23ហើយចាប់ពីពេលនោះមកក៏អាត្មាមិនបានអំពាវនាវផ្សព្វផ្សាយអីញោមញាតទេយូរឆ្នាំហើយឥឡូវនេះជាលើកទី2ហើយសូមញោមញាតជួយអាត្មាម្ដងទៀតឲ្យឆាប់បានក្នុងការប្រើប្រាស់សូមទេវតាទោសបរមីវត្ថុស័ក្តិសិទ្ធិមានរិទ្ធទាំងអស់បីបាច់ថែអាសាការពារប្រគុណជាអង្គម្ចាស់នឹងញោមញាតពុទ្ធបរិស័ទទាំងអស់ជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនទូព្រះមង្គមខ្ញុំករណាអាត្មាជាប្រសងនឹងតំណាងអាចារ្យគណៈកម្មការនឹងជាងទាំងអស់គ្នាសូមអរប្រគុណសូមអរគុណThank you.
បង្គំខ្ញុំប្រកាសណាស្មារតីសូមក្រាបថ្វាយបង្គំសម្តេចព្រះគុណព្រះអង្គម្ចាស់គ្រប់ព្រះអង្គនិងចម្រើនពរដល់ញោមញាតិសប្បុរសជនទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសនៅក្នុងថ្ងៃនេះគឺថ្ងៃទី30ខែមីនាឆ្នាំ2021ខ្ញុំប្រកាសណាស្មារតីសាធារណៈបណ្ដោះទីតាំងកសាងឧបដ្ឋានសាលានៅស្រុកកំណើតក្នុងគណៈគឺនៅវត្តណោតក្នុងកំពង់វិសិនស្រុកពូរៀងខេត្តព្រៃវែងហើយនេះគឺជាទីតាំងដែលកំពុងតែកសាងឧបដ្ឋានសាលាមួយដែលមានបណ្ដោយប្រវែង 28.80 ម៉ែត្រហើយទទឹងគឺប្រវែង 18 កណ្ដកញ្ញា 90 ម៉ែត្រដែលមានសសរសរុបចំនួន 63 ដើមហើយការកសាងនេះទៀតសោតចាប់ដើមតាំងពីការកសាងរហូតមកទល់ពេលនេះគឺយើងឃើញបានចាក់ទឹកចាក់សសរបានឡើងប៉ុណ្ណឹងហើយក៏តម្លៃនៃការសាងសង់នេះគឺថាស៊ីម៉ង់មួយកញ្ចប់តម្លៃ 22,000 រៀលឬស្មើនឹង1តោន105ដុល្លារតម្លៃនៅក្នុងមូលដ្ឋានដែក1តោន475ដុល្លារហើយឥដ្ឋ 10,000 ដុំតម្លៃ400ដុល្លារកំពេចថ្មមួយគីបគឺ75,000 រៀលស្មើនឹង1ឡាន120ដុល្លារហើយខ្សាច់មាន2ប្រភេទគឺមួយប្រភេទនោះគឺមួយគីប35,000 រៀលឬក៏1ឡាន90ដុល្លារហើយមួយប្រភេទទៀតដែលកំពុងតែយកមកធ្វើសសរនេះគឺមួយគីបគឺ95,000 រៀលក៏គឺ95,000រៀលគឺចិត្ត25ដុល្លារប៉ុណ្ណា24ដុល្លារចិត្ត25ហើយការ៉េចាក់សាបជាន់ក្រោមនេះគឺមួយការ៉េ30ដុល្លារការ៉េប្លង់សីដែលនឹងត្រូវធ្វើនេះគឺមួយការ៉េ50ដុល្លារហើយការ៉ូដែលនឹងត្រូវក្រាលគឺមួយការ៉េ12ដុល្លារហើយក្បឿងនឹងដៃអណែងព្រមទាំងជាងមួយការ៉េ30ដុល្លារហើយដឹកដីចាក់បំពេញទីលាននេះគឺ1ឡាន40000រៀលស្មើនឹង10ដុល្លាររីឯបេតុងដែលនឹងត្រូវប្រើមួយគីប75ដុល្លារហើយញោមញាតិពុទ្ធបរិស័ទក៏មានទធាជ្រះថ្លាទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតិក៏បានចូលរួមជាហោហាយចាប់ដាំតាំងពីការកសាងមករហូតបានប៉ុណ្ណេះក៏ហើយតទៅនេះគឺយកឈ្មោះនាមអ្នកដែលបានចូលបន់ជាបន្តបន្ទាប់ក្រោយពីការចាប់ដាំលើកដំបូងមកនោះគឺមានសប្បុរសជនចូលជាបន្តបន្ទាប់ទៀតមាននាមដូចតទៅនេះក៏គឺតាមរយៈខ្ញុំបកករណាអាត្មាភាពគឺមានឧបាសិកានីហ៊ឿនចំនួន206ដុល្លារឧបាសិកាអូចិនដាលើកមុន100ដុល្លារលើកក្រោយនេះ300ដុល្លារឧបាសិកាគុលឧបាសកគុលភំឧបាសិកាសិនយ៉ាន់ដែលបន់នៅកណ្ដាច់ចុង7គឺបចំនួន100ដុល្លារឧបាសកភំសុផលចំនួន100ដុល្លារនៅកណ្ដាច់ដែរលោកង៉ែតប៊ុននិងអ្នកស្រីភំយន់ចំនួន100ដុល្លារនៅកណ្ដាច់ដែរឧបាសិកាពុកឡាំងហន់និងពុកលៀងបុកលៀងបុកសៀងលេងបុកឡាងហន់និងបុកសៀងលេងក៏បានលើកតំណែងនៃការនៅប្រទេសកូរ៉េឡង្កាគាត់ចូលពីម៉ង1តោនគឺ104ដុល្លារឧបាសិកាម៉ៅមេងចូលការនៅប្រទេសកូរ៉េឡង្កាចំនួន52ដុល្លារស្មើនឹងពីម៉ង់កន្លះតោនឧបាសិកាបុកឡាងហៀងចូល104ដុល្លារស្មើនឹងពីម៉ង់1តោនឧបាសិកាហ៊ួនច័ន្ទសុផននិងស្វាមី50ដុល្លារនៅភ្នំពេញទាយកឡៅសុផននិងឧបាសិកាហ៊ួនច័ន្ទសុផនព្រមទាំងបុត្រចំនួន52ដុល្លារឧបាសិកាវងសំព្រមទាំងបុត្រចំនួន52ដុល្លារលោកបិទ្ធសំណាងនិងអ្នកស្រីលៀងវណ្ណីនិងកូនចៅនៅទឹកប្រាំងចំនួន210ដុល្លារចំនួនស៊ីម៉ង់2តោនឧបាសិកាជុំរ៉ាន់និងកូនចៅនៅព្រៃវែងចូលចំនួន100,000រៀលឧបាសិកាភឹកចិន្តានិងបុត្រចំនួន10ដុល្លារលោកស្រីស្រេងស្រីមួយនិងស្វាមីចំនួន20ដុល្លារលោកស្រីស្រេងស្រីណានិងស្វាមីចំនួន20ដុល្លារគឺញោមយិតទៅប្រេចហូប៉ុណ្ណាលោកស្រីលៀងសេងចំនួន10ដុល្លារលោកស្រីកំសាយនិងករិយាចំនួន10ដុល្លារលោកស្រីស្រេងស្រីណេនិងស្វាមីចំនួន10ដុល្លារលោកសឿនពិសីចំនួន10ដុល្លារលោកស្រីកឹមបូរ៉ាន់ចំនួន5ដុល្លារកញ្ញាម៉ាលីឡាំងចំនួន5ដុល្លារលោកស្រីស្រេងស្រីនូនិងស្វាមីចំនួន20,000រៀលលោកពៅរ៉េនចំនួន20,000រៀលកញ្ញាពៅកញ្ញាធឿនពៅចំនួន5ដុល្លារលោកស្រីទូចន្ទរានិងស្វាមីចំនួន20,000រៀលលោកទូចន្ទរងនិងភរិយាចំនួន40,000រៀលកញ្ញាទូចមីមីចំនួន5ដុល្លារលោកស្រីស្រេងស្រីលីននិងស្វាមីចំនួន20,000រៀលលោកស្រីស្រេងគឹមងឹមនិងស្វាមីចំនួន20,000រៀលលោកស្រីទូចបូរីចំនួន35,000រៀលញោមឧបាសិកាខាន់ហួយនៅសហរដ្ឋអាមេរិកបានដឹកដីចាក់ចំនួន100ដុល្លារញោមញាញ់និងញោមទីនៅសហរដ្ឋអាមេរិកបានចាក់ដីចំនួន50ដុល្លារញោមញាញ់ញោមទីញោមខាន់ហួយចូល400ដុល្លារសម្រាប់រៀបអត្តធ្វើជាជញ្ជាំងញោមស្រេងសៀវជូនៅព្រែកហូចំនួន10ដុល្លារញោមយាយចំនួន10,000រៀលស្រីខៀងចំនួន50ដុល្លារ
លោកកៅសុវណ្ណនិងអ្នកស្រីច័ន្ទសេតានៅរដ្ឋអាភិបាលតាមរយៈញោមឧបាសិកាអូចិន្តាមកដល់កន្លែង23បានចូលចំនួន100ដុល្លារឧបាសិកាតាំងគីកូយចំនួន105ដុល្លារគឺស៊ីម៉ង1តោនឧបាសិកាកែបសំបានចូលមិនចំនួន100ដុល្លារទៀតហើយនឹង10000រៀលទៀតឧបាសិកាថងសរុនចំនួន100ដុល្លារចូលមានម្សិលមិញផ្ញើតាមប្រព័ន្ធអ៊ីនធឺណិតតាមធនាគារឧបាសិកាប៉ុកឡាំងអេងនៅប្រទេសបារាំងចំនួន105ដុល្លារមកតាមរយៈឧបាសិកាប៉ុកឡាំងហៀងឧបាសិកាគីមកៅនៅប្រទេសបារាំងគឺចំនួន50ដុល្លារនិង10000រៀលគឺស៊ីម៉ង់កន្លះតោនឧបាសិកាកាំងមួយនៅក្ដុលខាងស្រុកមេមត់ចំនួន105ដុល្លារឧបាសិកាជុំសេរេនីនក្នុងឱកាសបុណ្យខួប3ឆ្នាំរបស់លោកអតិយ៉ានីចូលចំនួន200000រៀលចំណែកពុទ្ធបរិស័ទដែលបានចូលពីប្រទេសស្រីលង្កាមកគឺពុទ្ធបរិស័ទខ្មែរទៅធ្វើបុណ្យនៅទីនោះហើយបានដឹងដំណឹងក៏បានចូលពីប្រទេសស្រីលង្កាមកមានឧបាសិការដ្ឋមនីចំនួន110ដុល្លារឧបាសិកាសោមសុវណ្ណរេតចំនួន5ដុល្លារច័ន្ទភិរុននិងប្អូនស្រីចំនួន10ដុល្លារឧបាសិកាវ៉ាវ៉ានីនិងឧបាសកប្រាក់ពេជ្រឧបាសិកាមុំស៊ីណាតចំនួន105ដុល្លារឧបាសិកាអុកផាសុកានចំនួន50000រៀលឧបាសិកាសុកសអែមចំនួន15ដុល្លារឧបាសិកាអ៊ុំខលគីមចំនួន10ដុល្លារឧបាសិកាច័ន្ទស៊ីណាចំនួន5ដុល្លារឧបាសិកាឈុំគុណារីចំនួន2ដុល្លារឧបាសិកាអ៊ុំវ៉ាន់ចំនួន5ដុល្លារឧបាសិកានៅផាចំនួន5ដុល្លារហើយប្រគុណជាអង្គម្ចាស់ពុទ្ធរាហុលបានមកពីប្រទេសត្រីលង្កាដោយដែរពុទ្ធចូលប្រគុណម្ចាស់ចូលចំនួន100000រៀលដែរស្របទឹកប្រាក់ដែលបានចូលរួមនៅក្នុងកម្មវិធីនេះមានចំនួន3187ដុល្លារនិង645000រៀលខ្ញុំបករណាអាត្មាភាពតំណាងប្រសងអាចារ្យគណៈកម្មការវត្តស្នោតក្រុមកំពង់រស្័យស្រុកពោរៀងខេត្តព្រៃវែងនិងជាតំណាងឲ្យគណៈកម្មការកសាងឧបដ្ឋានសាលានិសុំសម្ដែងថ្លែងលើកតញ្ញូតាធរដ៏ជ្រាលជ្រៅដល់ប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គនិងញោមញាតពុទ្ធបរិស័ទទាំងអស់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសដែលបានជួយឧបត្ថម្ភក្នុងការកសាងឲ្យមានសកម្មភាពរស់រវើករហូតមកដល់ពេលនេះដើម្បីជាប្រយោជន៍ដល់សាសនានិងការប្រើប្រាស់នៅកិច្ចការងារសង្គមផ្សេងផ្សេងតាំងនាមឲ្យព្រះសង្ឃអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តពុទ្ធិរតនារាមសូមអរព្រគុណនិងសូមប្រគេនបុណ្យកុសលសូមឲ្យទេវតាទស្សបារមីវត្ថុស័ក្តិសិទ្ធិមានទឹកក្នុងលោកជាពិសេសទស្សបារមីវត្តណោតឬវត្តពុទ្ធិរតនារាមនេះតាមបីបាច់ថែរក្សាព្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គនិងញោមញាតពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនកុំឲ្យមានឧបសគ្គគ្រោះថ្នាក់កុំឲ្យមានជំងឺមោះមីភ័យអសន្នអន់ក្ររត់ទៅទៀតចេះតែមានចេះតែបានកើតការជលគុំតិចតិចសុខសប្បាយតរៀងទៅរីឯមេត្តាបៃតាដូនតាដែលបានបែកចែកថាទ្រលោកខាងមុខកសោបានទទួលលក្ខៈមនុញ្ញផលកសលផលប៉ុនសោយសម្បត្តិតបតាសេចក្តីប្រាថ្នាញោមញាតពុទ្ធបរិស័ទទាំងអស់មានបំណងប៉ុនពងប្រាថ្នាយ៉ាងណាយ៉ាងណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាបងសូមអនុមោទនាអរគុណណាស់អញ្ចឹងសូមប្រគុណជាអង្គម្ចាស់ញោមញាតពុទ្ធបរិស័ទមេត្តាជួយកសាងនេះជាបន្តទៀតកុំឲ្យធ្វើទៅរាំងស្ទះព្រោះឥឡូវហ្នឹងគឺថាថាវិការដែលយើងបានអាចំកល់សម្រាប់ការកសាងនឹងឃើញថាវាខិតថយនឹងអស់ទៅហើយព្រោះយើងកំពុងទៅទូទាត់ឲ្យថ្លៃជាងថ្លៃអីហ្នឹងណាចង់អស់ទៅហើយដែរដូច្នេះហើយការកសាងជាបន្តសម្ភារៈដែលកំពុងទៅមានស្រាប់នៅតិចតួចអញ្ចឹងសូមប្រគុណជាអង្គម្ចាស់ញោមញាតមានទធាជាថ្លាជួយកសាងដើម្បីជាប្រយោជន៍សម្រាប់ជាតិប្រយោជន៍សម្រាប់សាសនានិងការប្រើប្រាស់តទៅហើយគេប្រើប្រាស់ជារៀងរាល់សិលជារៀងរាល់ថ្ងៃញោមញាតអ្នកម្ចាស់កសាងនឹងបានបុណ្យជារៀងរហូតអញ្ចឹងអាតំណាងឲ្យប្រសងអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តថ្នោតគោធិរតនារាមទាំងអស់នឹងសូមប្រសិទ្ធពរដល់ញោមញាតដែលបានចូលរួមកសាងនឹងហើយបានជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរហូតតទៅសមអនុមោទនា